ប្រគូនយូស៊ីហ្នឹងប្រគូនរូបថតស្អាតហ្នឹងបានលេខ 2 អ្នកនៅមួយខ្ញុំបានលេខ1 បានអីអ្នកនៅមួយខ្ញុំបានលេខ 1 ហើយដល់ពេលលេខ 2បានទូទឹកកកឆ្នាំកបាជាសនីម៉ាស៊ីនដាំបាយខ្ញុំលក់ទឹកប្រាក់ចាប់ ប៉ាចប៉ុនជួយគេប្រែនឹងគេខ្ញុំថតក្រណាដល់ទូទឹកកកដល់ប្រព័ន្ធជើងយើងមើលក្រយ៉ាងងាប់វិញដៃមិនត្រង់ដៃក្រខ្លួននេះដំណើរក្រទេគេបានលេខ 2ខ្ញុំទៅដល់ហាងទីទូទឹកកកទៅណាទីទូទឹកកកទៅទឹកនំផតទឹកកកហើយយ៉ាងទីមិនទីទូទឹកកកទីទូទឹកកកវាចំណាញ់ហើយទីទូទឹកកកទីទូទឹកកកស្រែហ្នឹងបងឲ្យផ្ទះម៉ែក្រណាមកលេងជួលផ្ទះលេងសិនមក 8 ក្រណាមើលមកជួលនៅជាមួយបងប្អូននៅបងបីនេះផ្ទះបីខ្ញុំផ្ទះជួលហ្នឹងសិតមក 11 ផ្ទះខ្លួនឯងអញ្ញាជួលលើចុះមកទាំងពីរជាន់ហ្នឹងនៅផ្ទះគេ10ជាន់ហ្នឹងជួលជួលរបៀបផ្ទះនៅឯងជួលជួលឯងថាផ្ទះត្រីហ្នឹងគាត់ណាទៅជឿទៅ Hey!